ខ្ញុំមានយោអត់អមួយស្រ័យអមួយស្រ័យរត់ទៅរត់ទៅអត់មានញ៉ាំដល់អាខ្នោះយំដល់ហើយខ្នោះអូឡើងពងមិញព្រៃអូគេអត់មើលណោះណោះណោះអូឡើងពងណាស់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 ណាទូចអាទូចគួរស្លាញ់អានឹងមេវានេះហេណាស់ណាស់ណាស់លឿនអូច្រើនដើមអស់មកគឺរត់តាមមីគេទៅអូគេជិះទៅងាញ់ងាញ់ចុះណាឡើងមកវាទៅចុះពីលើដើមឈើនេះខ្ញុំអង្គុយនៅខាងការប្រសាទបាពួនច្រើនតែនឥឡូវខ្ញុំដាក់ទលងវាញ៉ាំហើយនៅក្រោយនឹងគឺស្ពានដល់ទៅប្រាសាទបាពួនណាបងប្អូននៅក្រោយស្ពាននឹងប្រហែលជាជិត300ម៉ែត្រណាមើលខាងណែម្ដងអូយ៉ាគេស្លឹងវាឆ្ងាញ់គេyou
នេះនេះអត់ព្រួយបងប្អូនណានេះអត់ត្រូចអានឹងទៅគីនដៃអូឡើងមកទៀតអូមិនបានអីអូសក់សក់អាវាឡើងមកគីងាញ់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 ហើយទូចទូចវាញ៉ាំអត់សូវលឿនទេអាធំមិនញ៉ាំលឿនមើលខាងនេះម្ដងបងប្អូននេះសក់ពីលយលយសក់គេយេអាយ៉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 ាអូខាងនោះសើភៀវបងប្អូនណាហើយនោះគឺប្រាសាទបាពួនហើយខាងនេះសុទ្ធតែអ៊ូខុងនឹងអស់បងប្អូននោះមកមួយឡើងលើថ្នល់បងប្អូនណានោះណោណោណោមកវាឡើងអូច្រើនតែហើយនៅកំមុកនោះគឺស្រះទឹកណានេះមួយឡើងដំស្រោទៀតហើយនោះច្រើនតែនោះអូសត្វអូខងអង្គុយលើដំថ្មណាអូបងប្អូនច្រាមទេហើយមួយនឹងមកសុំតឡូខ្ញុំអង្គុយនៅនឹងហើយតើបានតឡូមកវាទៅអូយ៉ាអានឹងកូនកូនវាណោតស្ងៀមសោះអានឹងបងបងវានេះអាប្អូនសក់លុយដែរសក់មួយមើលសក់វាអេម៉េចអីយ៉ារ៉ៃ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 ហ៎យល់ម៉េចយល់ម៉េចអមួយស្រែវិលឡើយអូនៅគ្នារត់ទៅហើយអេអាណាបកែស្រែមកអូណានោះលើចុងឈើនោះប្រុក
ខ្ញុំមានយោអត់អូនៅគ្នារត់ទៅអស់លីងហឺ